ដងគឺក្រុមហ៊ុន Honda Dream អីមិនមែនក្រុមហ៊ុនទេ Honda Dream បាទបោះពតួយាមម៉ូបាតទូខាងម៉ូតូទេច្រឡំទៅក្រុមហ៊ុនបាទទៅបុកនឹងរថយន្ត Hyundai ហ្នឹងបាក់ជើងខាងឆ្វេងបាទបរិមម្នាក់រងរបួសបាក់ជើងខាងឆ្វេងបន្ទាប់ពីបើកម៉ូតូបោះពួយយ៉ាងលឿនជែងគេជែងឯងទៅបុករថយន្តបាទទៅតឹងម៉ូតូរលចូលទៅក្រោមរថយន្តកាលពីវេលាម៉ោង 4:30 នាទីរសៀលថ្ងៃទី10ខែមីនាឆ្នាំ2015នៅស្ថិតនៅលើផ្លូវទំនប់កប់ស្រូវកែងនឹងផ្លូវជាតិលេខ4ស្ថិតនៅក្នុងស្ថានីយ៍ប្រេងឥន្ធនៈតេឡាភូមិចម្ពូវ័នសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យម៉ូតូនៅក្រោមបាទនៅក្រោមបាត់ហើយមនុស្សខ្ទាតបាត់ហើយបាទសំណាងហើយមនុស្សដែលខ្ទាតបើថាខ្ទាតទេគឺនៅក្រោមកងនឹងដែរហើយបាទតាមប្រភពព័ត៌មាននៅកន្លែងកើតហេតុបានដឹងថាមុនពេលកើតហេតុគេឃើញរថយន្ត Hyundai ពណ៌សជារថយន្តដឹកអិតសិប្បកម្មនៅឃុំព្រែកអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលគឺជិះលើរថយន្តមានគ្នា5នាក់ទាំងកម្មករបានបើកបរនៅលើផ្លូវជាតិលេខ4ក្នុងទិសដៅពីលេខតកែមកដល់ចំណុចខាងលើក៏បត់ចូលទៅតាមផ្លូវបេតុងទំនប់កប់ស្រូវហើយគណៈពេលនោះដែលរថយន្តបត់ចូលក៏មានម៉ូតូចេញមកភ្លាមៗក៏បានបោះពួរយ៉ាងលឿនហើយជែងគេជែងឯងគណៈដែលផ្លូវកកស្ទះចរាចរណ៍ហ្នឹងហើយក៏លឿនពេកក៏ទៅបុករថយន្តទៅតឹងផ្លូវតែម្ដងបាទហើយអ្នកបើកបរលោតផុតគ្រាន់តែបាក់ជើងខាងឆ្វេងទេហើយម៉ូតូរលចូលក្រោមរថយន្តទៅហើយបាទនេះគឺតាក់ទងនឹងអ្នកបើកបរគាត់បើកលឿនណាហើយខ្វះការប្រុងប្រយ័ត្នបាទយើងបញ្ចប់តែប៉ុណ្្នឹងចុះបាទ